បាទជាបឋមលោកលោកស្រីអ្នកសារព័ត៌មានទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំមានកិត្តិយសយ៉ាងក្រៃលែងដើម្បីជម្រាបជូនបងប្អូនទាំងអស់គ្នា អំពីលទ្ធផលនៃកិច្ចប្រជុំពិសេសលើកទី2របស់គណៈកម្មការព្រំដែនទូទៅ GBC រវាងព្រះរាជាណាចក្រកម្ពុជា និងព្រះរាជាណាចក្រថៃដែលបាន ដែលមានខ្ញុំនិងឯកឧត្តមនាយឧត្តមសេនីយ៍ណដ្ឋផនណាក់ផានិតរដ្ឋមន្ត្រីក្រសួងការពារជាតិនៃព្រះរាជាណាចក្រថៃ ជាសហប្រធាននិងក្រោមការធ្វើជាសាក្សីនិងសង្កេតការណ៍ដោយប្រធានក្រុមការងារអ្នកសង្កេតការណ៍អន្តរកាល IOT ប្រចាំប្រទេសកម្ពុជានិងថៃអនុព័ន្ធយោធាសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាម៉ាឡេស៊ីនិងថៃ និងតំណាងកងទ័ពម៉ាឡេស៊ីខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះភាគីមិត្តម៉ាឡេស៊ីដែលបានសម្របសម្រួលឲ្យមានកិច្ចប្រជុំដែលទទួលបាននូវលទ្ធផលជាផ្លែផ្កានៅថ្ងៃនេះ។